ទស្សនិកជនជាទីគោរពនៅពេលនេះសូមតាមដានទស្សនាសេចក្តីអំពាវនាវរបស់ឯកឧត្តមប្រាច័ន្ទប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតពាក់ព័ន្ធនឹងការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2025ដូចតទៅសេចក្តីអំពាវនាវគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោចបសូមជម្រាបជូនប្រជាពលរដ្ឋខ្មែរទាំងអស់ឲ្យបានជ្រាបថាការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2025ចាប់ផ្ដើមពីថ្ងៃទី1ដល់ថ្ងៃទី26ខែឧសភាឆ្នាំ2025នៅតាមសាលាឃុំសង្កាត់ឬនៅតាមភូមិមួយចំនួនក្នុងឃុំសង្កាត់ទូទាំងប្រទេសក្នុងឱកាសនៃការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2025នេះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតសូមអំពាវនាវចំពោះបងប្អូនប្រជាពលរដ្ឋខ្មែរដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតឆ្នាំ2024អញ្ជើញទៅពិនិត្យមើលឈ្មោះរបស់ខ្លួនដែលបិទផ្សាយនៅតាមសាលាឃុំសង្កាត់និងទីប្រជុំជនមួយចំនួនក្នុងឃុំសង្កាត់ឬចូលពិនិត្យមើលតាមអាសយដ្ឋាន web voterlist.nec.gov.kh និងកម្មវិធីទូរស័ព្ទឆ្លាត Mobile App NEC.KH ដើម្បីឲ្យប្រកាសថាខ្លួនពិតជាមានឈ្មោះនិងទិន្នន័យត្រឹមត្រូវនៅក្នុងបញ្ជីបោះឆ្នោតក្នុងការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2025នេះប្រជាពលរដ្ឋខ្មែរដែលមានសិទ្ធិបោះឆ្នោតហើយមិនទាន់បានចុះឈ្មោះបោះឆ្នោតពីមុនមកប្រជាពលរដ្ឋខ្មែរដែលទើបគ្រប់អាយុ18ឆ្នាំគឺអ្នកដែលកើតមុនឬត្រឹមថ្ងៃទី1ខែសីហាឆ្នាំ2007ឬប្រជាពលរដ្ឋខ្មែរដែលបានផ្លាស់លំនៅឋានឬទីសំណាក់ចូលថ្មីក្នុងឃុំសង្កាត់ឬប្រជាពលរដ្ឋដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតផ្លូវការឆ្នាំ2024ដែលមានបំណងកែតម្រូវទិន្នន័យជីវប្រវត្តិបដូរការិយាល័យបោះឆ្នោតក្នុងឃុំសង្កាត់ឈ្មោះភេទថ្ងៃខែឆ្នាំកំណើតឬផ្លាស់ប្ដូរឯកសារចុះឈ្មោះបោះឆ្នោតឬអ្នកចុះឈ្មោះបោះឆ្នោតក្នុងឆ្នាំ2016ដែលមិនធ្លាប់ធ្វើបច្ចុប្បន្នភាពទិន្នន័យជីវមាត្រក្នុងបញ្ជីបោះឆ្នោតពីមុនមកសូមអញ្ជើញបងប្អូនទៅជួបក្រុមចុះឈ្មោះបោះឆ្នោតនៅតាមសាលាឃុំសង្កាត់ឬនៅតាមភូមិមួយចំនួនក្នុងឃុំសង្កាត់ដែលបងប្អូនកំពុងរស់នៅទន្ទឹមនឹងនេះគរចបសូមអំពាវនាវដល់ភាគីពាក់ព័ន្ធទាំងអស់រួមមានគណៈបញ្ញោបាយសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលអង្គភាពសារព័ត៌មាននានានិងអាជ្ញាធរគ្រប់លំដាប់ថ្នាក់មេត្តាជួយផ្សព្វផ្សាយខ្លឹមសារនៃសេចក្តីអំពាវនាវនេះជូនប្រជាពលរដ្ឋខ្មែរឲ្យបានយល់ជ្រាបជ្រាបនិងជួយជំរុញប្រជាពលរដ្ឋទៅពិនិត្យមើលឈ្មោះនិងចុះឈ្មោះបោះឆ្នោតឲ្យបានគ្រប់គ្នានិងតាន់ពេលវេលាគយចបសង្ឃឹមយ៉ាងមុតមមថាបងប្អូនប្រជាពលរដ្ឋខ្មែរនិងភាគីពាក់ព័ន្ធទាំងអស់នឹងចូលរួមសហការតាមការអំពាវនាវនេះក្នុងស្មារតីទទួលខុសត្រូវខ្ពស់ដោយគោរពតាមច្បាប់ជាធរមានដើម្បីឲ្យដំណើរការនៃការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2025ប្រព្រឹត្តទៅដោយរលូនក្នុងបរិយាកាសស្ងប់ស្ងាត់មានសន្តិសុខសុវត្ថិភាពមានសណ្ដាប់ធ្នាប់និងរបៀបរៀបរយល្អសូមអរគុណ